នេះគឺជាកញ្ចប់ឧបករណ៍សិក្សាស្ដីពីសុវត្ថិភាពអាហាររបស់អ្នកកញ្ចប់ឧបករណ៍សិក្សានេះមិនប្រាប់អ្នកអំពីក្បួនច្បាប់ដែលអ្នកត្រូវតែធ្វើតាមនោះទេក្បួនច្បាប់ទាំងនោះមាននៅក្នុងផែនការត្រួតពិនិត្យអាហារប៉ុន្តែវាផ្ដល់អ្នកនូវការណែនាំល្អៗជាច្រើនស្ដីពីកិច្ចការដែលអ្នកនិងបុគ្គលិករបស់អ្នកអាចធ្វើដើម្បីឲ្យត្រូវទៅតាមក្បួនច្បាប់នានានិងរក្សាអាហារឲ្យមានសុវត្ថិភាពសម្រាប់បរិភោគខ្លឹមសារទាំងអស់នៅក្នុងកញ្ចប់ឧបករណ៍សិក្សានេះត្រូវបានអភិវឌ្ឍឡើងដោយសហការជាមួយនឹងអាជីវកម្មអាហារនានាដូចគ្នានឹងអាជីវកម្មរបស់អ្នកអញ្ចឹងពួកគេបានប្រាប់យើងអំពីអ្វីដែលនឹងជួយបណ្ដុះបណ្ដាលបុគ្គលិកឲ្យបានលឿនហើយនឹងជួយញ៉ាំងឲ្យពួកគេធ្វើសេចក្តីសម្រេចចិត្តបានល្អកញ្ចប់ឧបករណ៍សិក្សានេះប្រើប្រាស់សារងាយៗនិងសប្បាយរីករាយដែលងាយយល់នៅក្នុងកញ្ចប់ឧបករណ៍សិក្សារបស់អ្នកនឹងឃើញមានប័ណ្ណផ្សព្វផ្សាយស្លាកស្អិតសម្រាប់បិទនិងមេដែកប៊ិចនិងមេដែកប្រើសម្រាប់ក្តារខៀនបង់ស្អិតធ្វើពីក្រដាសមួយដុំល្បែងសិក្សាដោយប្រើរូបប័ណ្ណស្ដីពីការបង្កើនការយល់ដឹងអំពីអាឡែស៊ីហើយនឹងទស្សនាវដ្តីសហជីវិនស្ដីពីសុវត្ថិភាពអាហារសូមគិតពីការដាក់តាំងឧបករណ៍ទាំងនេះនៅជុំវិញអាជីវកម្មរបស់អ្នកគឺនៅកន្លែងដែលបុគ្គលិករបស់អ្នកនឹងប្រើប្រាស់ឧបករណ៍ទាំងនេះឲ្យមានប្រសិទ្ធភាពបំផុតឧទាហរណ៍ដូចជាដាក់ទស្សនាវដ្តីនៅកន្លែងមួយដែលបុគ្គលិកចូលចិត្តជួបជុំគ្នានិងសម្រាកគិតពីកន្លែងដែលបុគ្គលិករបស់អ្នកអាចលេងល្បែងសិក្សាដោយប្រើរូបប័ណ្ណឲ្យបានរយៈពេល5នាទីមេដែកអាចឆក់ទៅនឹងដែកអ៊ីណុកដើម្បីឲ្យអ្នកអាចយកពីកន្លែងមួយទៅកន្លែងមួយទៀតនៅជុំវិញកន្លែងរៀបចំរបស់អ្នកអាចប្រើប្រាស់មេដែកប្រើសម្រាប់ក្តារខៀនដើម្បីធ្វើកំណត់ត្រាក្នុងពេលប្រញាប់អ្នកអាចចង់ដាក់វានៅលើទូទឹកកកដើម្បីកត់ត្រាពីសីតុណ្ហភាពទូក្លាសេប្រចាំថ្ងៃបងស្អិតធ្វើពីក្រដាសជាវិធីងាយស្រួលមួយដើម្បីបិទប្រអប់ដាក់ម្ហូបដោយសរសេរព័ត៌មានសំខាន់ៗដូចជាពេលដែលត្រូវបង់អាហារចោលជាដើមមានធនធានបន្ថែមទៀតដែរតាមអនឡាញដូចជាវីដេអូនិងករណីសិក្សាកញ្ចប់ឧបករណ៍សិក្សានេះជារបស់អ្នកសូមប្រើប្រាស់ឧបករណ៍នៅក្នុងកញ្ចប់នេះឲ្យបានច្រើនឬមួយចំនួនតាមដែលអ្នកប្រាថ្នាសូមកែសម្រួលវាឲ្យឆ្លើយតបទៅនឹងតម្រូវការរបស់អ្នកនិងអាជីវកម្មរបស់អ្នកសូមចូលមើល website របស់យើងប្រសិនបើអ្នកចង់បញ្ជាទិញឧបករណ៍សិក្សានៅក្នុងប្រអប់បន្ថែមទៀតហើយនឹងប្រសិនបើអ្នកមានយោបល់ស្ដីពីការដាក់បញ្ចូលឧបករណ៍ដែលមានប្រយោជន៍ផ្សេងៗទៀតទៅក្នុងកញ្ចប់ឧបករណ៍សិក្សានេះសូមផ្ញើអ៊ីមែលនិងបញ្ចេញមតិយោបល់របស់អ្នក